ាទសួស្តីប្រិយមិត្តទាំងអស់បាទយើងវិលត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតហើយថ្ងៃនេះខ្ញុំមានលបងប្រាជ្ញាមួយដាក់មកឲ្យយើងដោះស្រាយវាធ្វើឲ្យពពាយើងនិងគំនិតរបស់យើងកាន់តែរីកចម្រើននៅពេលដែលយើងជួបបញ្ហានិងគ្រោះថ្នាក់ដែលស្រដៀងនោះបរិមាណនេះត្រូវបានគេចាប់ចម្រិតនិងដាក់ក្នុងបន្ទប់នោះត្រូវបានចាក់សោហើយក្នុងបន្ទប់គ្មានបង្គោលនោះទេនៅក្នុងបន្ទប់មានត្រូវបានបង្គោលទឹកយឺតពីបាល់ក្រុមពីនេះគេទុករបស់របរខ្លះៗក្នុងបន្ទប់ដើម្បីឲ្យគាត់ប្រើសម្រាប់រត់គេចគាត់មានប្រអប់ឈើមួយប៉ែលសម្រាប់ជីកធុងដាក់ទឹកកង់សម្រាប់ជីកនិងខ្សែពួរតើអ្នកត្រូវរត់គេចបានដោយរបៀបណាបុរសនោះមិនចេះហែលទឹកផងនោះទេតើអ្នកឆ្លាតគ្រប់គ្រាន់ទេក្នុងការដោះស្រាយបញ្ហានេះអ្នកអាចចេះស្ទប់ដើម្បីពិចារណាហើយចម្លើយនឹងផ្ដល់រយៈពេល20វិនាទីនេះនៅពេលទឹកឡើងដល់ប្រហោងទ្វារនោះវានឹងហូរចេញតាមប្រហោងទ្វារនោះដោយឯងកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា